ជំរាបសួរលោកគ្រូខ្ញុំឈ្មោះមីប្រណីមកពីក្រុមអាយុ10ថ្ងៃនេះផងដែរខ្ញុំនឹងមកធ្វើការដោះស្រាយនៅ requirement ដែលលោកគ្រូបានដាក់ឲ្យនៅ lab មុនអញ្ចឹងតើតងជាមួយនឹង requirement ទី1គឺសូទៅលើ username អញ្ចឹងខ្ញុំវាយ who am I មកហើយវាបាន load username ខ្ញុំមកគឺប្រណីមាសតមកតតងជាមួយនឹង requirement ទី2គឺ list and tag byline តតងនឹង requirement ទី2នេះគឺយើងវាយ ls .ls /1 តមកគឺ head .byline ហើយនេះគ្រាន់តែជាការតេស្តមើលសិនហើយចំណុចបន្ទាប់គឺតកតងជាមួយនឹងការបង្កើត file ហើយទៅសេតិចនៅលើ folder ហ្នឹងដែលការបង្កើត file ហ្នឹងយើងអាចបង្កើតតាមពីរបែបគឺតាម Vim ឬក៏តាម Nano អញ្ចឹងខ្ញុំសូមជ្រើសរើសយកការបង្កើតតាម Vim ដែលយើងវាយ touch តមកឈ្មោះរបស់ folder គឺខ្ញុំដាក់ប្រណីមាស .txt យើង enter វាមកបានន័យថា file ហ្នឹងគឺបានបង្កើតហើយអញ្ចឹងយើងចូលទៅសរសេរ text សរសេរអីមួយនៅលើ file ហ្នឹងទៅគឺយើងវាយ Vim user ឈ្មោះរបស់ folder គឺប្រណីមាស .txt enter តបមកយើងចុចទៅលើ co ដើម្បីទៅសេនៅលើ Vim ហ្នឹងអញ្ចឹងយើងវាយជាឡាញវាយអក្សរជាឡាញចុះគឺ welcome to CTEC welcome to h.welcome to my group welcome home អីចឹងទៅតមកយើងចុច escape ចុច2 wq enter ហើយចឹងបានន័យថា file ហ្នឹងគឺ text ហ្នឹងគឺយើងបានវាយបញ្ចូលហើយអញ្ចឹងដើម្បីឆែកមើលទៅលើ text ហ្នឹងគឺយើងវាយ cat ឈ្មោះរបស់ folder ប្រណី txt enter នេះគឺជា text ដែលខ្ញុំបានបង្កើតមិញមាន4ហ្នឹងអញ្ចឹងចូលមកចំណុចបន្ទាប់គឺយើងឆែកមើលទៅលើ row របស់វាគឺយក3 row អញ្ចឹងយើងវាយ cat ប្រណីនេះ txt head 3ខ្ញុំគិតថាវា load មកហើយនេះគឺវា load 3 row ដំបូងគឺ welcome to CTEC welcome to Ajudoc welcome to my group អញ្ចឹងវីដេអូតាក់ទងជាមួយនឹងការដោះស្រាយនៅ requirement ហ្នឹងគឺមានប៉ុណ្ណឹងលោកគ្រូសូមជម្រាបលា